យោងតាមមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់បានឲ្យដឹងថានៅថ្ងៃទី23ខែសីហាឆ្នាំ2020នេះសមត្ថកិច្ចសង្កាត់រដ្ឋបាលជលផលបាកានដឹកនាំដោយលោកលឹមសុក្រិនសហការជាមួយកងរាជអាវុធហត្ថស្រុកបាកាននិងយោធាខេត្តបានចុះប្រតិបត្តិការត្រួតពិនិត្យនិងបង្ក្រាបបទល្មើសជលផលពីព្រែកដីរនៀតដល់កោះក្របបាយឃុំមេទឹកស្រុកបាកានជាលទ្ធផលបានពីករណីវត្ថុតាងបំផ្លាញចោលរួមមានរបាំងស្បៃមុងប្រវែង750ម៉ែត្រចំនួន5ខ្សែលូកងស្បៃមុងចំនួន10ម៉ាត់របាំងសាច់អូនប្រវែង600ម៉ែត្រចំនួន3ខ្សែក្បាលបចំនួន4គ្រឿងបង្គោលចំនួន340ដើមនិងចាក់លែងកូនត្រីចម្រុះទម្ងន់45គីឡូក្រាម